គណៈជនជាទីគោរពកិត្តិកម្មថ្ងៃច័ន្ទទី29ខែសីហាឆ្នាំ2022ក្រសួងសុខាភិបាលនិងក្រសួងការបរទេសបានចាក់វ៉ាក់សាំងកាពុជា COVID-19 ជូនប្រជាពលរដ្ឋនៅទូទាំងប្រទេសសម្រាប់បានចំនួន15លាន166,840នាក់សម្មិនយថាទួលេខនេះគឺបានបង្រាយជាងដោយផ្ទាល់ពីក្រសួងសុខាភិបាលកម្ពុជា កត្រឹមជាប់ថ្ងៃទី29ខែសីហាឆ្នាំ2022กระทรวงសុខាភិបាលនិងกระทรวงក ապ ิជាតិបានចាក់វ៉ាក់សាំងក ապ ី Covid-19 ជូនមន្ត្រីរាជការប្រចាំនិងកងកម្លាំងប្រដាប់អាវុធនៅទូទាំងប្រទេសសរុបចំនួន15,166,840នាក់ក្នុងនោះរមៀនទី1ចាក់ពីអាយុ18ឆ្នាំឡើងចំនួន10លាន35,600,024នាក់ទី2ចាក់ពីអាយុ12ដល់18ឆ្នាំចំនួន1លាន84,40823នាក់ទី3ចាក់ពីអាយុ មួយដល់12ឆ្នាំចំនួន2,855,772នាក់ទី4អាយុ5ឆ្នាំចំនួន4,2931នាក់ទី5អាយុ3-15ឆ្នាំចំនួន4,599,290នាក់ដល់សម្រាប់អ្នកបានចាក់ដូសទី3ចំនួន10លាន4,952នាក់ដូសទី4ចំនួន3លាន9,855,822នាក់និងដូសទី5ចំនួន6,3319នាក់នេះ យោងតាមរបាយការណ៍ផ្លូវការរបស់ក្រសួងសុខាភិបាលនៃបណ្ដាញប៉ាដេមីហ្វ្រេសញូទទួលបាន